បាទសួស្តីលោកស្រីនិងកញ្ញាទាំងអស់ជាទីមេត្រីថ្ងៃនេះកម្មវិធីយើងនឹងបន្តដំណើរទៅវិញឆ្ងាយមួយទៀតគឺទៅរោទឹកពោះគោទឹកប្រហុកដោះសានឆ្ងាញ់មួយនៅក្នុងទីរួមខេត្តកំពង់ឆ្នាំងបាទបងប្អូនពិតជាឆ្ងល់ថាហេតុអីបានជាកម្មវិធីយើងនាំអស់លោកអ្នកទៅដល់ទីនោះគឺថាទឹកប្រហុកក៏ដូចជាពោះគោគេពិតជាមានរសជាតិឆ្ងាញ់មែនទេបាទនេះទៀតយើងបានជួបជាមួយនឹងអេដមីនក្នុងការជួបជាមួយអ្នកលក់ហើយនឹងភ្លក់ជាមួយគ្នាសូមជើញទស្សនាដូចតទៅអូបងប្អូនអើយមកម្ហូបគេឆ្ងាញ់ហួសក្លោកមិនមើលនេះម្ហូបទៅឆ្ងាញ់ហ្នឹងអូមែនតាខ្ញុំញ៉ាំតែម៉ាយយកមកស៊ីនោះបាត់ហ่าអីមែនមែនអត់មានទឹកប្រហុកទឹកអីចឹងគាត់ថាលក់មកនេះ2000ហ្នឹងហ៎3000មកកកលក់ស្វែងយេមកលក់មួយទឹកប្រហុកផងដែរទៅជួយមើលផងមើលតែញ៉ាំគេអត់ទេអីនោះខាងមកថ្មីអ្ហ៎ហ្នឹងណាមកចូលបាទនេះសាឡាអាចាប់ជាមួយគ្នាទៅណាដាក់អបអនឆ្នាំហ្នឹងមកញ៉ៃនេះមកសាឡាមានហ្នឹងអស់ហើយណានេះហ៎អត់ទេថាអស់រយតបអស់អស់អានេះនៅក្នុងដំណាក់នេះទៀតណាខាងទៀតណាគាត់ឲ្យដំណាក់គាត់ឲ្យនងអត់គាត់អត់មានអត់មានទេ